ទី2ដឹងពីជីវិតរបស់អ្នកដទៃតែយើងអាចនឹងស្គាល់មនុស្សបានប៉ុន្មានអ្នកដែរនៅក្នុងមួយជីវិតយើងនេះសូមសាកល្បងឆ្លើយសំណួរនេះហើយគិតថាយើងនឹងដឹងរឿងរបស់គេច្រើនប៉ុណ្ណាដែរហើយយើងចង់ដឹងពីរឿងរបស់អ្នកដទៃមិនមែនដើម្បីយកមកដើរនិយាយហែកគេនោះទេតែដើម្បីស្វែងយល់ពីជីវិតដែលជួយឲ្យគេជោគជ័យនិងកំហុសឆ្គងដែលធ្វើឲ្យគេបរាជ័យគ្មាននរណាម្នាក់អានពីជីវប្រវត្តិរបស់លោក N Stan ហើយទៅដើរនិយាយអំពីរឿងរ៉ាវដែលគាត់មានសង្សារច្រើននោះទេយើងគ្រាន់តែរៀនពីអ្វីដែលគាត់បានធ្វើកន្លងមកហើយសរសើរដល់ប្រាជ្ញារបស់គាត់ប៉ុណ្ណោះជីវិតមនុស្សជាច្រើនត្រូវបានគេសរសេរទុកនៅក្នុងសៀវភៅហើយនោះគឺជាអ្វីដែលយើងមិនអាចមើលរំលងបានការអានពីជីវិតរបស់អ្នកដទៃជាការរៀនមួយដ៏ប្រសើរបំផុតព្រោះថាយើងទទួលបានបទពិសោធន៍ដោយមិនចាំបាច់បង្កើតកំហុសដោយខ្លួនឯងការអាននេះនឹងជួយឲ្យយើងដឹងថាជីវិតមិនងាយស្រួលនោះទេហើយមានតែការតស៊ូប៉ុណ្ណោះទើបអាចដើរដល់ទីបញ្ចប់នៃជីវិតបានចុះបើអ្នកនោះជាមនុស្សមានសំណាងតើមកកើតមកមានម្ដាយឪពុកជាអ្នកមានស្រាប់តើយើងត្រូវអានដែរឬទេកុំខ្វល់បើគាត់ជាមនុស្សបែបនេះមែនខ្ញុំគិតថាគ្មានអ្នកនិពន្ធណាចំណាយពេលទៅសរសេរខ្សែជីវិតដែលដេកស៊ីស្រាប់នោះទេយ៉ាងច្រើនគាត់អាចសរសេរជីវប្រវត្តិដោយខ្លួនឯងប៉ុណ្ណោះតែលើលោកនេះមិនមានអ្នកណារស់នៅដោយមិនជួបនឹងភាពលំបាកនោះទេទោះជាកើតមកសំណាងប៉ុណ្ណាឬក៏មានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយខ្ញុំចូលចិត្តអានសៀវភៅជីវប្រវត្តិណាស់ព្រោះវាធ្វើឲ្យខ្ញុំយល់បានច្រើនពីមេរៀនជីវិតនៅក្នុងសាលាគេមិនបានបង្រៀនខ្ញុំពីការរស់នៅពិតប្រាកដទេហេតុនេះមានតែត្រូវរៀនដោយខ្លួនឯងម្យ៉ាងវិញទៀតនៅពេលអានជីវប្រវត្តិអ្នកដទៃកាន់តែច្រើនខ្ញុំមានអារម្មណ៍ថាស្គាល់មនុស្សកាន់តែច្រើនឡើងទោះបីជាអ្នកទាំងនោះមិនបានស្គាល់ឈ្មោះខ្ញុំក៏ដោយសៀវភៅជីវប្រវត្តិមានច្រើនណាស់នៅលើទីផ្សារដូច្នេះពួកយើងក៏មានជម្រើសច្រើននៅក្នុងការអានដែរប្រសិនបើខ្លាចថាការអានទៅធុញខ្ញុំសូមឲ្យយោបល់មួយគឺជ្រើសរកជីវប្រវត្តិមនុស្សល្បីឬមនុស្សដែលយើងពេញចិត្តយកមកអានមុនសិនសម្រាប់អ្នកដែលទើបនឹងចាប់ផ្ដើមអានដំបូងសៀវភៅជីវប្រវត្តិរបស់លោក Steve Jobs ដែលជាសៀវភៅល្អហើយក៏គួរតែសាកល្បងអានដែរខ្ញុំចូលចិត្តអានរឿងរបស់លោក Steve Jobs ខ្លាំងណាស់ព្រោះក្នុងនោះមានភាពឡើងចុះនៅក្នុងជីវិតរបស់គាត់ហើយម្យ៉ាងខ្ញុំក៏ចូលចិត្តគាត់ដែរជីវិតបែបនេះទើបអស្ចារ្យនៅផ្ទះខ្ញុំមានសៀវភៅនិយាយពីជីវិតរបស់គាត់ដល់ទៅ4ក្បាលហើយខ្ញុំគិតថាបើមានគេចេញសៀវភៅតកតងទៅនឹងគាត់ទៀតខ្ញុំនៅតែទិញមកអានបន្ថែមទៀតបើសិនអ្នកទាំងអស់គ្នាជាមនុស្សដែលចូលចិត្តអានសំរងគតិបណ្ឌិតខ្លីៗ quote នោះយើងត្រឹមតែត្រូវអានជីវប្រវត្តិរបស់អ្នកនិយាយនោះទៀតហើយយើងមិនអាចដឹងថាគតិបណ្ឌិតខ្លីៗទាំងនោះត្រឹមត្រូវនឹងប្រើបានផលឬក៏អត់ទេដូច្នេះយើងត្រូវផ្ទៀងជាមួយនឹងការអនុវត្តផ្ទាល់របស់គាត់ទើបដឹងថាគាត់បានធ្វើដូចអ្វីដែលគាត់បាននិយាយដែរឬទេលោកស្ទីចូបបាននិយាយថាអ្នកមិនអាចភ្ជាប់ចំណុចទាំងអស់ក្នុងជីវិតរបស់អ្នកដោយមើលទៅអនាគតបានទេអ្នកអាចភ្ជាប់វាបានដោយក្រឡេកមើលថយក្រោយវិញតែប៉ុណ្ណោះហើយអ្វីដែលគាត់ធ្វើនៅក្នុងជីវិតគឺវាស្របទាំងស្រុងទៅនឹងសម្ដីមួយឃ្លានេះហេតុនេះការអានជីវប្រវត្តិទើបអាចបញ្ជាក់ការពិតបានការអានសៀវភៅដែលល្អគឺមិនត្រូវប្រកាន់ថាសៀវភៅនោះសរសេរពីបុគ្គលល្អឬមិនល្អឡើយព្រោះអ្វីសំខាន់គឺនៅលើខ្លួនយើងតើយើងជ្រើសរើសយកអ្វីដែលល្អឬសុខចិត្តធ្វើអ្វីដែល
ដឹងហើយថាអាក្រក់បើសិនជាយើងអានសៀវភៅនិយាយអំពីហ៊ីតលែរហើយយើងប្រែក្លាយហ៊ីតលែរទី2ប្រែក្លាយជាហ៊ីតលែរទី2តើនោះជាកំហុសរបស់សៀវភៅឬក៏ជាកំហុសរបស់យើងផ្ទាល់យើងត្រូវចាំថាគ្មានមនុស្សណាម្នាក់អាក្រក់ដល់ថ្នាក់គ្មានចំណុចល្អដែលយើងអាចរៀនតាមមិនបាននោះទេលោក Kevin E. Cambridge បានសរសេរទុកនៅលើ website របស់គាត់ថាការជ្រើសរើសសៀវភៅបែបជីវប្រវត្តិមកអានជាមធ្យោបាយដ៏ល្អមួយដើម្បីពង្រីកព្រំដែនចំណេះដឹងរបស់អ្នកនិងរកជំនួយពីក្រៅការរៀនតាមរយៈរបៀបនេះនឹងផ្ដល់ឲ្យយើងនូវភាពរីករាយនិងផលប្រយោជន៍ពីការអានលោក Kevin ក៏ជាអ្នកដែលព្យាយាមជំរុញឲ្យមានអ្នកអានសៀវភៅកាន់តែច្រើនផងដែរខ្ញុំគិតថានេះជាគំនិតល្អណាស់ដែលមនុស្សយើងចេះយកខ្សែជីវិតរបស់មនុស្សណាម្នាក់មកចងក្រងទុកនៅក្នុងសៀវភៅព្រោះមានតែធ្វើបែបនេះទេទើបមនុស្សនោះមិនបាត់ឈ្មោះពីពិភពលោកបើទោះបីជារាងកាយរបស់គេរលាយបាត់ក៏ដោយអ្នកផ្សេងទៀតក៏អាចរៀនពីអ្វីដែលគេធ្លាប់ឆ្លងកាត់មកដែរសៀវភៅប្រៀបបីដូចជា Facebook ដែរព្រោះវាអាចឲ្យយើងភ្ជាប់ទំនាក់ទំនងនិងខ្សែជីវិតរបស់អ្នកដទៃបានដោយមិនចាំបាច់ស្គាល់គ្នាការអានសៀវភៅធ្វើឲ្យយើងស្គាល់មនុស្សដែលរស់នៅដែនដីខុសគ្នាកើតក្នុងសម័យកាលខុសគ្នាឬមនុស្សដែលមិនមានពិតនៅលើលោកតួអង្គក្នុងរឿងបានដោយងាយទី3ទទួលបានកម្លាំងចិត្តយើងមានវិធីជាច្រើនដើម្បីទទួលបានកម្លាំងចិត្តនៅក្នុងការធ្វើអ្វីមួយការស្ដាប់ចម្រៀងការហាត់ប្រាណការចូលរួមសិក្ខាសាលាស្នេហាឬការឈឺចាប់សុទ្ធតែអាចជំរុញឲ្យយើងមានសន្ទុះទៅមុខបានវានឹងធ្វើឲ្យយើងคลายទៅជាមនុស្សដែលមានចិត្តចង់ធ្វើកិច្ចការមួយឲ្យរួចស្រេចក្នុងពេលមួយយប់ការអានសៀវភៅក៏ជាអ្នកផ្ដល់កម្លាំងចិត្តដល់យើងផងដែរអ្នកអានជាច្រើនច្បាស់ជាដឹងពីហេតុផលមួយនេះតើសៀវភៅផ្ដល់កម្លាំងចិត្តដល់យើងតាមរបៀបណាកម្លាំងចិត្តចេញមកតាមរយៈពាក្យពេចន៍ដែលអ្នកនិពន្ធបានបញ្ចូលទៅក្នុងសៀវភៅជឿខ្ញុំចុះអ្នកនិពន្ធគ្រប់រូបតែងតែចង់ផ្ដល់ផលប្រយោជន៍ដល់អ្នកអានផ្សេងទៀតក្រៅពីចំណេះដឹងកម្លាំងចិត្តទាំងនេះនឹងនៅក្បែរត្រចៀកយើងគ្រប់ពេលហើយជាយាមស្រែកហៅយើងនៅពេលណាដែលយើងចង់បោះបង់ចោលអ្នកអានខ្លះអាចចងចាំពាក្យមួយឃ្លារហូតអស់មួយជីវិតទៀតផងពាក្យពេចន៍ល្អតែមួយឃ្លាគ្រប់គ្រាន់នឹងផ្លាស់ប្ដូរជីវិតរបស់មនុស្សម្នាក់ទៅហើយខ្ញុំនៅចាំពាក្យសម្ដីមួយនៅក្នុងសៀវភៅឪពុកអ្នកមានបង្រៀនកូន Rich Dad Poor Dad ដែលជាស្នាដៃរបស់លោក Robert Kiyosaki រហូតដល់ឥឡូវនេះខ្ញុំអានសៀវភៅនេះតាំងតពីខ្ញុំរៀនថ្នាក់ទី8ម្លេះរាប់មកដល់ឆ្នាំនេះគឺជិត9ឆ្នាំហើយពាក្យមួយឃ្លានោះគឺសាលារៀនអាចជាចំណុចបញ្ចប់របស់មនុស្សមួយចំនួនទៅវិញដែលជាពាក្យធ្វើឲ្យខ្ញុំមានការយល់ឃើញផ្សេងចំពោះសាលាដែលខ្ញុំទៅរៀនពាក្យនេះបានផ្ដល់កម្លាំងចិត្តឲ្យខ្ញុំខិតខំប្រឹងប្រែងរៀនដោយខ្លួនឯងព្រោះមិនចង់ទទួលបានលទ្ធផលមិនល្អពីសាលាឡើយខ្ញុំមិនចង់បញ្ជាក់ថាការគិតរបស់ខ្ញុំត្រូវឬក៏ខុសទេតែខ្ញុំចង់បញ្ជាក់ថាការអានសៀវភៅពិតជាផ្ដល់កម្លាំងចិត្តដល់យើងមែននៅពេលនិយាយដល់កម្លាំងចិត្តឬការជំរុញទឹកចិត្តយើងតែងតែនឹកឃើញដល់សៀវភៅបែបលើកទឹកចិត្តនិងអភិវឌ្ឍខ្លួនព្រោះថាសៀវភៅប្រភេទនេះតែងតែផ្ដល់នូវដំបូន្មាននិងគន្លឹះល្អៗដល់ការរស់នៅរបស់មនុស្សសៀវភៅខ្លះនិយាយពីវិធីសាស្ត្រស្វែងរកក្តីសុខនៅក្នុងខ្លួនឬនិយាយពីវិធីរកលុយឲ្យបានលឿនជាដើមតាមពិតមិនមែនមានតែសៀវភៅប្រភេទនោះទេដែលផ្ដល់កម្លាំងចិត្តដល់យើងបានសូម្បីតែសៀវភៅប្រឡោមលោមសៀវភៅសម្រាប់កូនក្មេងសៀវភៅធម៌សៀវភៅសមាធិឬសៀវភៅចាស់ចាស់ដែលគេលែងអាន
ក៏អាចផ្ដល់កម្លាំងចិត្តដល់យើងបានដែរសៀវភៅទាំងនេះមិនបានផ្ដល់ជាគន្លឹះផ្សេងផ្សេងមែនតែវាផ្ដល់ជាបទពិសោធន៍តាមរយៈសាច់រឿងដែលនេះហើយជាការជំរុញទឹកចិត្តធ្វើឲ្យយើងពុះពោទៅតាមចិត្តរបស់តួអង្គនៅពេលដែលយើងអានរឿង Harry Potter ខ្ញុំមានអារម្មណ៍ថាបានទទួលកម្លាំងចិត្តពីក្នុងរឿងដោយខ្ញុំយល់ថាទោះបីជាមានឧបសគ្គធំប៉ុណ្ណាក៏ដោយផ្លូវដោះស្រាយប្រកបជាមានគ្រាន់តែយើងមិនបានរកវាឃើញប៉ុណ្ណោះវាដូចតែអ្វីដែលតួអង្គនៅក្នុងរឿងធ្វើដូចគ្នាគឺពួកគេត្រូវតែដើររកដំណោះស្រាយម្ដងមួយដំណាក់កាលម្ដងមួយដំណាក់កាលរហូតដល់ផ្លូវបញ្ចប់ទើបអាចរកភាពភ្លឺស្វាងឃើញវាជាការជំរុញចិត្តបែបបោកប្រាស់មួយដែលយើងត្រូវតែជឿឲ្យមុតមាំនៅពេលខ្ញុំអានដល់វគ្គដែល Harry Potter ត្រូវវឹកហាត់បាល់ដោយជិះអំបោះហោះខ្ញុំក៏មានអារម្មណ៍ម្យ៉ាងធ្វើឲ្យខ្លួនខ្ញុំចង់ហាត់រៀនមេរៀនរបស់ខ្ញុំដែរក្រែងលោថ្ងៃណាមួយខ្ញុំអាចយកពានជាអ្នកឌីហ្សាញបានអារម្មណ៍ជំរុញបែបនេះនាំឲ្យយើងស្គាល់គុណតម្លៃរបស់សៀវភៅឲ្យបានច្បាស់ការអានសៀវភៅជីវប្រវត្តិក៏ជាមធ្យោបាយនៅក្នុងការស្វែងរកកម្លាំងចិត្តដែរនៅពេលដែលខ្ញុំអានជីវប្រវត្តិរបស់លោកស្ទីលចប់ធ្វើឲ្យខ្ញុំមើលឃើញថាគាត់ក៏រស់នៅក្នុងគ្រួសារក្រីក្រដែរតែគាត់អាចបង្កើតក្រុមហ៊ុនដ៏ធំមួយបានហើយបានសាងកេរ្តិ៍ឈ្មោះឲ្យពិភពតិចណូឡូជីទៀតផងខ្ញុំយកមកប្រៀបធៀបនឹងខ្លួនឯងវិញខ្ញុំក៏កើតមកនៅក្នុងគ្រួសារក្រដែរហើយសូមខ្ញុំក៏អាចធ្វើបានដូចគាត់ទោះបីជាមិនបានក្រុមហ៊ុនធំដូចគាត់ក៏បានត្រឹមតែរស់នៅស្រួលមិនរហែមរហាមដែរសៀវភៅជីវប្រវត្តិនឹងជំរុញចិត្តឲ្យយើងខិតខំប្រឹងប្រែងជាប្រចាំព្រោះថាមនុស្សដែលនៅក្នុងសៀវភៅនោះក៏មានការប្រឹងប្រែងដែរគ្មានអ្វីដែលបានមកដោយស្រួលស្រួលនោះទេនៅលើលោកនេះអ្នកទាំងអស់គ្នាគួរតែមានមនុស្សណាម្នាក់ដែលខ្លួនពេញចិត្តនៅក្នុងការគោរពហើយហេតុនេះសូមស្វែងរកសៀវភៅដែលតកតងទៅនឹងពួកគាត់យ៉ាងហោចណាស់ក៏មួយក្បាលដែលយកមកទុកអាននៅផ្ទះជាពិសេសនៅពេលណាដែលមានអារម្មណ៍ថាហត់ចិត្តសម្រាប់ខ្ញុំស្ទើរជាប់ជានិមិត្តរូបរបស់ខ្ញុំដូច្នេះខ្ញុំអានសៀវភៅរបស់គាត់ច្រើនក្បាលខ្ញុំផ្លាស់ប្ដូរម្ដងមួយក្បាលម្ដងមួយក្បាលនេះម្ដងមួយក្បាលនោះអានសៀវភៅនោះដើម្បីលើកទឹកចិត្តខ្លួនឯងបើសិនជារកមិនបានសាឡបងមកសរសេរសៀវភៅដោយខ្លួនឯងក៏បានដែរអ៊ីនធឺណិតជាបណ្ដុំឯកសាររីបាយជាច្រើនបើសិនជាយើងចំណាយពេលខ្លះហើយក៏អាចមានសៀវភៅមួយក្បាលដែលយើងត្រូវការបានដែរខ្ញុំទុកថាសំណាងហើយដែលសៀវភៅតកតងទៅនឹងស្ទីលចប់មានច្រើនមិនពិបាកសរសេរដោយខ្លួនឯងកំឡុងចិត្តប្រៀបបីដូចជាថ្មទូរស័ព្ទដែរពេលដែលប្រើយូរទៅអស់ថ្មយើងចាំបាច់ត្រូវតែសាកវាជាសារថ្មីហេតុនេះការអានសៀវភៅជាប្រចាំវាធ្វើឲ្យកម្លាំងចិត្តរបស់អ្នកថិតថេរមិនស្រកការស្វែងរកកម្លាំងចិត្តពីក្នុងសៀវភៅអាចធ្វើបាននៅគ្រប់ទីកន្លែងដោយមិនប្រកាន់ពេលនោះទេបើសិនជាមនុស្សដែលចូលចិត្តអានសៀវភៅមុនពេលចូលគេងនេះជាទម្លាប់ល្អមួយនោះក៏មានន័យថាអ្នកបានសាកថ្មកម្លាំងចិត្តដល់ខ្លួនឯងបន្ទាប់ពីប្រើវាអស់ពេញមួយថ្ងៃដែរប្រសិនបើអ្នកបានអានសៀវភៅណាមួយហើយបានទទួលកម្លាំងចិត្តសូមកុំភ្លេចចែករំលែកចំណងជើងទៅកាន់មនុស្សដែលខ្លួនអ្នកផងក្បែរខ្លួនអ្នកផងក្រែងលោមានប្រយោជន៍ដល់គេបើមិនហ៊ានទៅប្រាប់គេផ្ទាល់មាត់ទេប្រើ Facebook ទៅវាលឿនជាងហើយក៏វាស្រួលចិត្តជាងផងដែរទី4ធ្វើឲ្យខួរក្បាលរស់រវើកយើងទៅហាត់ប្រាណដើម្បីឲ្យយឺតសរសៃមានភាពរហ័សរហួននិងសកម្មនៅក្នុងការបញ្ចេញចលនារាងកាយខួរក្បាលក៏ដូចគ្នាបើមិនវឹកហាត់វាខ្លះទេវានឹងស្ពឹកស្រពន់គិតអ្វីយឺតយ៉ាវជាងគេមិនខានយើងមិនអាចធ្វើពើនឹងសុខភាពខួរក្បាលយើងបានទេព្រោះវាជាអវយវៈសំខាន់ជាងគេនៅក្នុងរាងកាយមនុស្ស
đôi bịa chia cần lực mũi để dây thả át cầm băng để chụp cháy trâm co lang lử bà dương chưa mà nốt đại cật ca ở quay dứt dao nụ chỗ xa là bọn riêng an sự phở tư bà cót chị ai chữ rô plử cất ở rô hạ khla mần khàn tại cả an sự phở bất chị ai plá bà đô bì khu bà dứt tơ rô hạ bàn đà rử tí tam rồi dựa ca sắc xa ông bì sạc ca một hiệp xinh xinh đà miên ở thị bộ đó khu bà bàn bình chợ thả cả an sự phở thua ở khu bà bàn bình chanh sạc ca một hiệp tràn chiến kỳ chuyện cả đây nâng cả mơ tù rồi tù bê khla dương sắp bài nâng ở vây đại nạn nịp bôn sổ xe tại bê khla tiết dương có khăn sắp bà nâng bê đại tù ong xe tiết miên priếp lưu tù ong đại dương mình pinh chất đại dương pinh chất rư có bê khla dương có rồn thốt chất nâng bê đại tù ong nà mình nạ trâu bàn sạp đòi chạy đón phong đài bọt bì sao khu của bà từng ni cả ớt lăng chỉ nhật nhộp nâng bê đại dương miên cá an pro lom lùm. Tức đây này ca sơ xe rồi bỏ nợ nị bốn nâng bằng khom ở khu khu ba phát đô bi sập hiệp mùi tư sập hiệp mùi tiết. Miên nè an rương pro lom lùm khla ông quý sạch mà nè ai tiết phong nụp bê đại slong ở rộm tư khnông sạch rương. Mình trăm tay bà nâu tì ca an bàn phát đô lọc ca ở dương kết bàn si chùm râu tiết phong bà sân chì dương school bởi dương sắp đáp rư có mơ video dương nâng mình miên bê cổ rộp rộn nâng khăn ông ca kết ở bàn là ớt là ơn chùm bố bịa ni mùi nụ tì nâng bê đa dương án cứ khó khăn nì dương án chụp đâm bây kết ở dôl bì ở vây để kê sơ xê dương ai lược chìa xùm nua xem xem đâm bây xoay rộp chùm lái nâng bê kroi bởi xân chì dương chong bằng ạ ca án rộp bỏ dương cả kết bài bị phiệp miền phó lỡ chùm bố phiệp rồi hà rồi hôn rồi bỏ khua các bạn. Nợ đại ưu xa kết, ta anh ta miền xa mặt tập hiệp đó xa rai bà nhà hạ bàn lươn chừng nợ đại mần thu lập kết ở rưu cực chờ kết. Cả an cứ chỉ cả kết đau tình tâm khỉa. Không biết là nà an đòi mình bài cả kết lại. Tại bà miền xóm cùng hai kê tha nợ an ấy, nôm ở khô chmô tha chia nợ an. Bởi sân chỉ dương trọng bàn ca án đầy miên tầng ca kết. Dương trăm bách tư tầy dược chất tục đạ. Từ lưu ca án chỉ môn sân. Khi nhóm miên vị thi mùi đầm bây bắt đọt ở rộm tầng sống. Từ lưu ca án. Cứ ca dược đáy khmau. Dược đáy. Rưu có khmau đáy chồng ôl từ lưu tu ở số đáy cùng bộng án. Ca thư bạp ní priếp bệ đô chìa. Cá đại dục lương tư bánh trang đã nợ bằng hành một đại. Vì thư ở nợ, vì thư ở dương miên chất bắt đầu từ lưu tu ở xô mà đồn mùi trong bước ca prao mà điểm đại. Ai thông biết nghe được bằng ở xô. Rứ ba mà điểm đại dương bảo lạ nụ vì thư ở bảo lạ cổ đá siêu phơ phòng. Rồi cho nên ca prao khám hạo đáy chi chùm rưu lộ ở chiền. Cả án đôi bài khám hạo đáy chừng ổn bẹp ní. Thêm từng ai bằng cao lực bươn này cả án bán tiệt phóng. Pru viê mình thư ở phần này dương vùng viên chúa hai trâu xa châu xa lạng. Mà giang tiết dương có ai cọt ra chùm nội xong khán tục liêm liêm bản đại. Đôi cruôn tài cụ bị cọm rư có sở xế nơi các bà nụ. Khu các bà rung rồ vớt nơi bà đò phó. Giang tràn nữ khăn ông ca rùa nữ, ca án sư phâu chư bà chám ai thư ở dương vật hát khô các bà bán rồi thằng ngày. Đại ní cô chỉ ca áp phí vật luôn mùi bà phết đại. Dương mình trâu rư áng rư cô bà càn thá, dương trâu tại án sư phâu áp phí vật luôn, rư sư phâu bà lòng luôn nụ tì. Bà thà sư phâu cổ bà phết sợ tài miên bà giọt đó khô các bà dương đôi khí nha tầng ọ.